ក្នុងលក្ខណៈសបិននិមិត្តទី11ព្រះជាប្របាទបសេនទីកសលយកសបិនឃើញពពួកមនុស្សទាំងឡាយយកនៅក្លឹមច័ន្ទមានតម្លៃរាប់សែនកហបណៈយកតែដោយកប្រេងស្អុយដែលប្រេងស្អុយនេះស្ទើរតែអត់មានតម្លៃអីសោះព្រះជាភ័យបានទៅជួបព្រះសម្មាសម្ពុទ្ធពេលដែលទៅជួបព្រះសម្មាសម្ពុទ្ធព្រះជាទូរឿងរ៉ាវដែលព្រះជាសបិនឃើញថាព្រះជាឃើញពពួកមនុស្សទាំងឡាយនឹងឯងគេយកនៅក្លឹមច័ន្ទដែលមានតម្លៃរាប់សែនកហបណៈណាយកទៅដូរជាមួយប្រេងស្អុយនឹងព្រះជាថាមានភ័យអីកើតឡើងទៅដល់រាជបល្ល័ង្ករបស់ខ្ញុំកណាទេព្រះអង្គបានប្រាស់សម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រកាសសម្ដែងថាមហាបពិត្រភ័យនឹងមិនមានក្នុងរាជបល្ល័ង្កមិនមានក្នុងប៉ះពាល់ដល់អាយុជីវិតមហាបពិត្រទេប៉ុន្តែកើតឡើងនៅខាងចុងសាសនារបស់តថាគតព្រះជាទ្រង់ប្រកាសប្រាស់សម្មាសម្ពុទ្ធព្រះអង្គប្រកាសសម្ដែងនៅខាងចុងសាសនារបស់តថាគតនឹងឯងពពួកភិក្ខុទាំងឡាយអ្នកបួសនៅក្នុងសាសនានឹងឯងជាអ្នកល្មោកច្រើនដោយបច្ច័យទាំងឡាយ4ការសម្ដែងបធម៌នឹងឯងជាប់ជំពាក់ទៅដោយលៀបសការៈมันប្រឹងប្រែងសង្រួមអីទេប្រឹងប្រែងសម្ដែងធម៌ដើម្បីទៅលួងចិត្តបរិស័ទសម្ដែងធម៌ទៅដើម្បីបានទៅលៀបសការៈមានជីវៈសណ្ឋានៈអេជាដើមទាំងទៅណាដល់ហើយទៅសម្បីកន្លែងខ្លះនៅទីប្រជុំជនផ្លូវបែកជា3ជា4ក៏ពពួកភិក្ខុអាក្រក់ទាំងនឹងដែលលោកទៅប្រកាសសម្ដែងបធម៌ហ្នឹងក៏ទៅដើម្បីតែប្រព្រឹត្តទៅដើម្បីតែបានលៀបសការៈដើម្បីតែលួងលួងបរិស័ទទាំងនោះឲ្យមានការបូជាមានភេទជ្ជៈមានបច្ច័យទាំងឡាយ4ជាដើមយ៉ាងអត់មានគិតទៅដើម្បីបដិបត្តិនៅក្នុងសាសនាការសម្រួមការបដិបត្តិឲ្យល្អនៅក្នុងគន្ធធរៈវិបស្សនាធរៈឯនេះទេយ៉ាងណាមិញសេចក្តីហ្នឹងគឺប្រៀបដូចជាមហាបពិត្រដែលមហាបពិត្រសបិនឃើញពពួកមនុស្សទាំងឡាយនឹងឯងយកក្លឹមច័ន្ទមានតម្លៃរាប់សែនកហបណៈហើយយកតដោយកប្រេងស្អុយដែលអត់មានតម្លៃសោះណោះប្រៀបដូចជាពួកភិក្ខុទៅនឹងមិនប្រឹងប្រែងសង្រួមមិនប្រឹងប្រែងបដិបត្តិធម៌បែរជាយកបធម៌នឹងឯងគិតទៅដើម្បីតែលៀបសការៈដើម្បីតែគប់គុណបរិស័ទរបស់ខ្លួនចឹងទៅភ័យនឹងឯងគឺមាននៅខាងចុងនៃសាសនារបស់ព្រះតថាគតនឹងគឺអត់មានកើតឡើងដល់មហាបពិត្រទេសូមមហាបពិត្រជ្រាបបានព្រះជាប្របាទបសេនទីកសាលោកជ្រះថ្លាចម្ពោះពុទ្ធឯកាព្រះសម្មាសម្ពុទ្ធគិតឃើញថាវាអត់មានភ័យអីចឹងជ្រះថ្លាចម្ពោះព្រះសម្មាសម្ពុទ្ធនឹងសបិននិមិត្តទី11នឹងឯងគឺបានចប់ប៉ុណ្្នឹងឯងសូមរងចាំស្ដាប់សបិននិមិត្តទី12ជាបន្តទៅទៀតសូមអនុមោទនា